ตะว่าอืมอืมอืมใช่ไหมงั้น គ្រាន់តែចេញក្បាលវីដេអូមកក៏ដឹងថាធ្វើម្ហូបដែរហើយថ្ងៃនេះដែរគឺថាពិសេសមែនតើបងប្អូនអរគ្នាគឺគ្រូសាស្ត្ររបស់ខ្ញុំហ្នឹងគាត់បានមកធ្វើម្ហូបឲ្យចាដោយសារថ្ងៃហ្នឹងដែរគឺថារៀងរវល់អីចឹងណាហើយថ្ងៃហ្នឹងដែរក៏គាត់បានចូលធ្វើម្ហូបឲ្យប្រពន្ធហូបចឹងណាបងប្អូនឥឡូវហ្នឹងគឺថាអត់មានអីទេគឺមានតែអាសត្វហ្នឹងបងប្អូនអរគ្នាចាបងប្អូនប្រហែលជាស្គាល់ហើយគឺកាធាយើងហ្នឹងចាបើកមកសិតតពងតែម្ដងហើយឥឡូវហ្នឹងគឺគាត់បានធ្វើគ្រឿងអីចឹងណាហើយមិនដឹងថាគាត់ធ្វើម្ហូបអីដែរឥឡូវទៅតាមមើលទាំងអស់គ្នាហើយគាត់មានដូចជាមិនអីគួរសក្រីស្លឹកក្រូចសើចខ្ទឹមអីចឹងណាបើតែមានស្លឹកក្រូចសើចទេយប់ហើយពិបាកទៅរកដែរចឹងបងប្អូនហើយមានណាយើងដាក់អាហ្នឹងទៅបន្ទាប់មកហ្នឹងហើយកាធីនេះគឺគាត់បានធ្វើស្អាតមកហើយចំពោះកាធីនេះដែរគឺយើងកំងគេមកចឹងណាបងប្អូនហើយគេធ្វើឲ្យស្អាតចឹងណាដើម្បីធ្វើឲ្យកាធីរបស់យើងនឹងឆ្ងាញ់មិនឲ្យធំក្លិនឆ្អេះមិនឲ្យធំក្លិនឆ្អាបអីហ្នឹងណាបងប្អូនគឺយើងត្រូវស្រោះវាសិនហើយមុននឹងស្រោះហ្នឹងគឺអ្នកលក់គេធ្វើឲ្យឯងបងប្អូនអរគ្នាគេថាឲ្យកាត់ខ្សាគូតនឹងពីក្រោយនឹងចេញគឺវាលែងឆ្អេះហើយចឹងទៅយើងធ្វើម្ហូបអីក៏ឆ្ងាញ់ដែរបងប្អូនហើយហូបក៏អត់ទលាន់អីចឹងណាចាបន្ទាប់មកទៀតហ្នឹងគ្រូសាស្ត្ររបស់ខ្ញុំគាត់បានដាំទឹកស្រោះវាម្ដងទៀតស្រោះវាមានទឹកអំបិលទឹកអីចឹងទៅបងប្អូនអរគ្នាចាយើងលាងទឹកអំបិលផងស្រោះផងដើម្បីឲ្យកាធីរបស់យើងហ្នឹងកុំឲ្យមានក្លិនហើយកុំឲ្យគេថាមានចំហេះកាធីអីមិនហ៎ចាហើយក៏ខ្ញុំក៏មិនសូវដឹងដែរហើយក៏ជាលើកទី1សម្រាប់គាត់បានធ្វើកាធីខ្លួនឯងចឹងណាបងប្អូនប៉ុន្តែពេលយកមកហ្នឹងគឺគេធ្វើឲ្យស្អាតហើយគេធ្វើឲ្យគឺយើងកំងមកស្រាប់ចឹងទៅយើងយកមកធ្វើខ្លួនឯងចឹងបងប្អូនអរគ្នាឥឡូវហ្នឹងគឺគាត់បានចាក់លាយគ្រឿងបន្ទាប់មកហ្នឹងមានទឹកដោះគោឆៅចាមានទាំងម្អមមានអីទៀតហ្នឹងហើយម្អមនៅគៀនផ្ទះរបស់យើងហ្នឹងអាហ្នឹងគឺបេះតាំងពីល្ងាចមកបងប្អូនតាមពិតទៅម្ហូបនេះគឺខ្ញុំចង់ធ្វើពេលល្ងាចដើម្បីបង្ហាញបងប្អូនពីកាធាហ្នឹងអីចឹងទៅដល់ពេលរវល់ការងារនេះការងារនោះចឹងក៏ដល់យប់ល្មមបងប្អូនអរគ្នាហើយក៏គាត់ឆ្លៀតមកធ្វើម្ហូបឲ្យប្រពន្ធនេះចឹងណាដើម្បីបើហើយឥឡូវហ្នឹងក៏គាត់បានធ្វើម្ហូបចាមិនងាយបានចូលធ្វើទេឥឡូវហ្នឹងគឺយើងសរសើរគាត់បន្តិចទៅណាហ្នឹងហើយដល់ថ្ងៃក្រោយទៅគាត់ធ្វើឲ្យទៀតចាហើយគាត់ថែមគ្រឿងថែមអីតាមហ្នឹងណាបងប្អូនអរគ្នាហើយយើងក៏ដាក់រៀងប្រៃពេកយើងធ្វើមកល្មមចឹងណាដើម្បីធ្វើចំហុយកន្ធាយរបស់យើងបន្ទាប់មកយើងទៅដើររកបន្លែហើយបន្លែនេះគឺបេះនៅជុំវិញផ្ទះហ្នឹងបងប្អូនអរគ្នាចង់ហូបស្មើណាបេះស្មើហ្នឹងហើយងាយស្រួលមែនតើហើយយើងមកបេះជាមួយនឹងស្ពៃតឿខ្លះហើយស្ពៃបូកគោខ្លះដើម្បីដាក់ចំហុយជាមួយនឹងកាធាយរបស់យើងអញ្ចឹងណាហើយស្ពៃបូកគោនេះគឺថាវាអត់តាន់ធំទេហើយយើងត្រូវការយើងដកវាតែម្ដងណាបងប្អូននិយាយទៅមានបន្លែជុំវិញផ្ទះងាយស្រួលអញ្ចឹងចង់ហូបស្មើណាក៏បានហើយស្មើនេះដែរគឺថារៀងយប់ដែរបងប្អូនគេផ្ទះគេដេកស្ងាត់ស្រុកអីម៉ោង8 9នេះណាបងប្អូនអរគ្នាចានិយាយពីថារវល់នោះរវល់ដែរបានបាយភ្លឺមួយថ្ងៃឯងបងប្អូននិយាយយប់រហូតហ្មងឥឡូវហ្នឹងបន្ទាប់មកយើងដើរមកបេះជាមួយនឹងស្ពៃកញ្ញាញ់របស់យើងដែលស្ពៃវាក្តោបដែរអញ្ចឹងណានិយាយទៅអន្សំបន្លែដែលថាយើងដាក់ជាមួយនឹងចំហុយមានបន្លែខ្លះមានសាច់ខ្លះអញ្ចឹងទៅហើយបន្តមកទៀតហ្នឹងយើងបេះជាមួយនឹងជីហើយជីនេះនិយាយថាឈ្ងុយឈ្ងុយដើរមកចិត្តបាននេះឈ្ងុយភាយពេញណាពេញណីហើយថ្ងៃនេះដែរគឺអត់មានបានធ្វើអីទាំងអស់គឺនៅចាំតថតគាត់អីចឹងណាបងប្អូនគាត់ដើរសន្សំបន្លែធ្វើម្ហូបធ្វើនេះធ្វើនោះអីចឹងទៅនិយាយទៅគាត់ឲ្យយើងនៅចាំហូបចឹងណាបន្ទាប់មកទៀតហ្នឹងយើងដើរទៅបេះម្អមហើយម្អមនេះនៅគៀនផ្ទះខាងនេះបងប្អូនហើយយប់ហើយពិបាកឲ្យបង្ហាញបងប្អូនចឹងណាម្អមនេះគឺខ្ញុំដាំនៅសួនជាមួយនឹងផ្កាពុតសចឹងណាហើយក៏វាដុះល្អមែនតែម្ដងនិយាយទៅឡើងញឹកមកបងប្អូនអរគ្នាចាហើយមានទាំងត្រប់ទុំនៅក្បែរនឹងទៀតហើយបន្តមកទៀតយើងដើរតម្រង់ទៅកន្លែងធ្វើម្ហូបវិញហើយម្អមនេះដែរគឺដុះនៅគៀនផ្ទះនឹងឯងបងប្អូនហើយល្ងិតទៀតនៅឡើយនេះហើយបន្ទាប់មកហ្នឹងក៏គាត់យកបន្លែមកលាងនិយាយទៅបន្លែសឹងតែគ្រប់មុខយើងចង់ហូបស្មើណាយើងបេះស្មើហ្នឹងរយៈនេះមិនសូវជាបានទិញបន្លែគេទេដោយសារបន្លែខ្លួនឯងក៏ដល់និយាយទៅដល់ពីមួយទៅមួយអញ្ចឹងបងប្អូនហើយក៏មានសឹងតែគ្រប់មុខអញ្ចឹងមកមើលមុខម្ហូបរបស់យើងនិយាយពីថាពុះក្រាក់ៗឲ្យបងប្អូនហើយទៅដល់គោឆៅនេះគឺយើងដាក់2កំប៉ុងហើយឥឡូវហ្នឹងគឺខ្ញុំបានរៀបចំបដាដោយសារនិយាយទៅភាគច្រើនបងប្អូនគាត់ដឹងហើយថាមនុស្សប្រុសចូលធ្វើម្ហូបគឺអត់មានអីក្រៅពីក្នុងការយើងសម្អាតតាមក្រោយទេហ្នឹងហើយយើងសម្អាតបដាយើងធ្វើបដាអីចឹងណាសម្រាប់ខ្ញុំធ្វើបដាខ្ញុំសម្អាតបដាចឹងឯងបងប្អូនអរគ្នាឲ្យតែខ្ញុំនៅចិត្តហើយឥឡូវហ្នឹងគឺខ្ញុំមកចាប់ដើមបេះម្ទេសវិញម្ដងដើម្បីយើងបុកទឹកត្រីចឹងណាឥឡូវមកដើររើមើលម្ទេសបេះរាល់ថ្ងៃមួយថ្ងៃបេះ2 ទៅ 3 ដងឥឡូវហ្នឹងមកដើររើមើលម្ទេសហ្នឹងថាម្ទេស
ដេកពូននៅនឹងបេះសុំបេះ2 3មើលយ៉ាងគ្រាន់តែសំគ្រឿងជាមួយនឹងម្ហូបអីចឹងណានិយាយពីថាផ្លែស្រស់ល្អមែនតើបងប្អូនអរគ្នាសូម្បីតែយប់ហ្នឹងក៏ចេញសម្រស់ហ្នឹងក៏ស្អាតដែរបន្ទាប់មកហ្នឹងខ្ញុំក៏បានយកមកបុកទឹកត្រីចាហើយសម្រាប់បងប្អូនទាំងអស់គ្នាបើត្រូវការគ្រាប់ពូជមិនថាដីដាំឬជីដាក់ដំណាំអីបងប្អូនអាចកំងបាននៅក្នុងเพจផ្សាររៀនដាំឬមួយបងប្អូនអាចតាក់ទងនៅ Telegram ខ្ញុំតក៏បានដែលខ្ញុំដាក់នៅខាងលើហ្នឹងក្នុងเพจខ្ញុំមានផុសដូចជាកូនដំណាំឬក៏គ្រាប់ពូជអីផ្សេងចាបងប្អូនចង់បានមួយណាអាចកំងបានចាហើយសម្រាប់ការបុកទឹកត្រីនេះគឺគាត់មិនឲ្យខ្ញុំបុកទេប៉ុន្តែខ្ញុំមាននេះចង់បុកខ្លួនឯងដោយសារឲ្យគាត់ធ្វើតែម្ហូបបានហើយអញ្ចឹងណាដើម្បីយើងជំនួសដៃគ្នាឲ្យឆាប់ហើយបងប្អូនបន្ទាប់មកហ្នឹងឥឡូវហ្នឹងយើងដាក់បន្លែចាហើយបន្លែនេះសឹងតែគ្រប់មុខហ្នឹងនិយាយថាឈ្ងុយក្លិនម្អមមែនតែនហើយមានទាំងជីផងមាននឹងម្អមផងអញ្ចឹងណានិយាយទៅមានបន្លែស្រស់ទៀតបងប្អូនហើយជាមួយទឹកត្រីរបស់យើងនិយាយថាជាតិឆ្ងាញ់មែនតែនណៃឯកធាយដល់ពេលយើងធ្វើស្អាតអីស្អាតអញ្ចឹងទៅវាអត់មានធំក្លិនទេបងប្អូនហើយក៏អត់មានតលន់ទៀតនិយាយទៅគឺឆ្ងាញ់មែនយើងកាត់អាកាសាគូតវាខាងក្រោយហ្នឹងហើយយើងមកស្រោះទឹកក្តៅវាឲ្យស្អាតអញ្ចឹងណាបងប្អូនអរគ្នាមុននឹងយើងធ្វើហ្នឹងហើយអញ្ចឹងហើយកធារបស់យើងហ្នឹងអត់មានធំក្លិនអីទេហើយឥឡូវហ្នឹងគឺឆ្អិនហើយបងប្អូនអើយគឺតំណងឃើញប៉ុណ្ណឹងគឺឃ្លានម្ដងទៀតហើយបងប្អូនហើយជាលើកទី1របស់ខ្ញុំហើយបានហូបកធាយដែលស្នាដៃគ្រួសាររបស់ខ្ញុំអញ្ចឹងណាហើយមុនអីទិញគេអីចឹងទៅបងប្អូនអរគ្នាដល់ពេលយើងធ្វើខ្លួនឯងអញ្ចឹងក៏យើងដឹងថារសជាតិវាកាន់តែឆ្ងាញ់ទៀតណាបងប្អូនចាហើយយើងដឹងទឹកដៃក្នុងការធ្វើអីចឹងបងប្អូនអើយឥឡូវហ្នឹងគឺឆ្អិនហើយចាតោះមកហូបជាមួយខ្ញុំទាំងអស់គ្នាហើយស្មាននេះដែរគឺថាគេដេកពួនអស់ហើយនៅឡើយតែផ្ទះខ្ញុំទេនៅងោកងាក់ចានឆ្នាំងនៅនឹងណាបងប្អូនអរគ្នាហើយនេះគឺថាទឹកត្រីបុកងាយពីតាតំណងបងប្អូនអើយជាមួយនឹងកាធាយធ្វើទឹកជ្រលក់ហិលជ្រលក់មួយនឹងកាធាយរបស់យើងអញ្ចឹងណាឥឡូវហ្នឹងយើងបកមកហើយអូយហុយក្តៅបងប្អូនអរគ្នាអូយសត្វតែខ្លាញ់ហ្មងចាហើយពងវាមិនសូវជាច្រើនប្រហែលទេដោយសារនេះវាថាពងតិចនៅពងទូចនៅឡើយអញ្ចឹងវាបានតិចណាបងប្អូនចាហើយឥឡូវហ្នឹងគ្រូសាស្ត្ររបស់ខ្ញុំហ្នឹងភ្លក់មុនគេនិយាយទៅគេអ្នកធ្វើអញ្ចឹងណាយើងសរសើរតិចទៅបើមិនសរសើរថ្ងៃក្រោយគេលែងធ្វើឲ្យញ៉ាំទៀតចាហើយឥឡូវគេដាក់មួយម៉ាត់ហើយបងប្អូនមើលតែមុខក៏ដឹងតែឆ្ងាញ់ដែរហើយសម្រាប់ស្នូករបស់វាហ្នឹងគឺសិតតែសាច់បងប្អូននិយាយទៅអាកន្លែងហ្នឹងគឺឆ្ងាញ់ហ្មងហើយសំខាន់ជាងគេហ្នឹងគឺពងរបស់វាហ្នឹងហ្មងបងប្អូនខ្ញុំចូលចិត្តខ្លាំងមែនទែនពងកាធាយណាចាហើយអាកន្លែងខ្លាញ់នេះយើងដាក់ជាមួយនឹងទឹកត្រីឲ្យរៀងច្រើនតិចមកដាក់ម្ទេសហិលតិចមកអូជាតិដល់កហើយកាធាយមួយហ្នឹងល្មមមាត់3នាក់បងប្អូននិយាយទៅ3នាក់កូនរបស់ខ្ញុំនឹងឯងតើពីហូបខ្លាញ់អស់ហ្នឹងគេហុចស្នូកឲ្យឲ្យស្នូកចឹងហ្មងឆ្ងាញ់អាហ្នឹងញ៉ាំស្នូកស្នូកចេះទឹកលឺបងប្អូនដូចបងប្អូនបានលឺហើយគេថាហូបស្នូកទៅចេះហែទឹកខ្ញុំមិនដែរលឺមកបងប្អូនដល់គ្នាធ្លាប់តែហូបថ្នាំងអំពៅហ្នឹងហើយហូបចុងអំពៅទៅចេះហែទឹកចឹងណានៅពីក្មេងចាឥឡូវមកហូបស្នូកកាធាយឲ្យចេះហែទឹកអីណាមិនជឿហ្នឹងហើយឥឡូវហ្នឹងគេថាដាក់មួយម៉ាត់ទៅបងប្អូនអាពងហ្នឹងនិយាយពីថាឆ្ងាញ់ឡើងជ្រុបហ្មងណាហើយមួយប៉ុណ្ណឹងដែរគឺល្មមមាត់3នាក់ហ្មងបងប្អូនដល់គ្នានិយាយទៅមកល្មមមកគ្រួសារចាហើយសម្រាប់វីដេអូថ្ងៃនេះដែរគឺមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនទាំងគ្នាដែលចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំហើយបើមានការបកស្រាយតង់ណាមិនសមរម្យបងប្អូនទាំងអស់គ្នាអភ័យទោសឲ្យផងជួបគ្នាក្នុងវីដេអូក្រោយ